តាឥឡូវគឺបាត់មកបាត់ទៀតចាគឺបាត់មាញ់បាត់សុំខែរៀងបាត់ពីរចាំអត់ចាំរងឡានអត់អណ្ដើមុំផ្ទៀងអញ្ចឹងជូនអូនទៅម៉ែរៀងក្បែរច្រៀងហើយអូលោកមកច្រៀងចាំបន្តតិចចាំបន្តតិចបន្តតិចបន្តតិចអូគឺជាថាជាលក្ខណៈអូជាលក្ខណៈថាពេលដែលបានវុកវាយទៅគឺខ្ញុំបានភ្លេចគិតអំពីអ្នកចម្រៀងទៅហើយព្រោះដោយសារតែពេលខ្លះក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំចូលដែរខ្ញុំវាយមិនខ្វល់ពីអ្នកចម្រៀងដល់មិនវាយពីអ្នកចម្រៀងទេព្រោះអ្នកចម្រៀងហ្នឹងសំឡេងតិចខ្លួនឯង